នាគមានតាមួយគាត់ថានាគមានតែ3ឯង3ប្រភេទទេយើងនិយាយតាមភាពជាក់ស្ដែងភាពជាក់ស្ដែងដែលយើងមើលតាមគំនូជីវចលយើងមិនបាច់និយាយអីច្រើនទេនាគ V1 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 ហ្នឹងគឺនាគមានស្លាបហ្នឹងឯងមានជើងមានស្លាបស្ទៀងសត្វ dinosaur ជានាគនៅផ្នែកអឺរ៉ុបគេជឿអឺនាគមកប្រភេទទៀតនាគលមូននាគនៅប្រទេសខ្មែរយើងនាគមកប្រភេទទៀតនាគនៅប្រទេសចិនអឺលមូនដែរតែមានជើងហើយមកប្រភេទទៀតនាគមានក្បាលច្រើនមានក្បាលច្រើនមាននៅខ្មែរយើងមាននៅឥណ្ឌាបាទមាននៅអាស៊ីអាគ្នេយ៍ហ្នឹងឯងគាត់នៅយើងរៀបរាប់លេងមាន4ប្រភេទនេះអាហ្នឹងយើងរៀបរាប់តាមសភាពពិតហើយតាមួយគាត់ថានាគមានតែ3ប្រភេទទេតាមពិតនាគពូជនាគមាន500មាន500ប្រភេទនាគប៉ុន្តែ500ប្រភេទហ្នឹងបែងចែកតែ4តកូលទេតកូលកើតមកហ្នឹងគឺតកូលវិរុបខៈរូបខៈហ្នឹងប្រកាយមាសមានរាងធំមានរាងកាយធំហើយជាពូជទេវបុត្រដែរហើយក៏ជាពូជរបស់នាគនៅឋានចតុមហារាជការដែរមួយទៀតត្រកូលឯរៀបថៈប្រភេទនាគពណ៌បៃតោតងមានឆោមលួមមានរឹតមានរឹតល្មមគ្រាន់តែសម្រាប់មនុស្សលោកថាខ្លាំងខ្លាហើយត្រកូលនាគមួយទៀតមានពណ៌ស្ទៀង7ពណ៌ស្ទៀងអិនពនូយហ្នឹងត្រកូលឆាប់ពជាបុតៈមានពណ៌ប្រផេះផងអ្នកខ្លះរៀងសវល់ស្ទើរខ្មៅរៀងប្រផេះផងមានពលឺព្រុលព្រុលផងមានលាយពណ៌ចម្រុះមានពណ៌អិនពនូផងមួយទៀតត្រកូលកណ្ហាកោតមកៈកៈកោតមកៈគឺត្រកូលនាគហ្នឹងមានពណ៌ខ្មៅស្រិលហើយខ្ញុំដឹងពីនាគច្បាស់សារកំណើតខ្ញុំធ្លាប់ជាស្ដេចនាគគ្រប់គ្រងលើពួកនាគទាំង500ហ្នឹងឯងទាំង500ពួកទាំង500ពួកនាគហ្នឹងឯងជានាគដែលធំជានាគដែលធំតែអត់មានរឹតខ្លាំងដល់នាគមកប្រភេទទៀតទេនាគមកប្រភេទដែលមានរឹតខ្លាំងដោយចាស់ខ្លាំងហ្មងសំបីតែនាគអនន្តៈវាសគីណាក៏ខ្លាចនាគមួយហ្នឹងដែរហើយស្ដេចគ្រប់មានរឹតខ្លាំងប៉ុណ្ណាក៏ខ្លាចនាគមួយហ្នឹងដែរគឺឈ្មោះនាគឈ្មោះនាគមហាកាលមហាកាលបើយើងហៅត្រឹមត្រូវមហាកាលៈនាគហ្នឹងគឺជានាគដែលប្រែកាឡាជាប្រពុតគ្រប់ព្រះអង្គធ្លាប់ប្រែកាឡាជារូបប្រពុតកុកសន្ធោនិកមនោកសបោរហូតដល់សមណៈគោដមយ៉ាងនោះហើយនាគហ្នឹងជានាគមានរឹតដោយចាស់ដល់ក្រៃលែងដោយចាស់ដោយក្រៃលែងហើយនាគហ្នឹងមានសទ្ធាចំពោះព្រះសម្មាសម្ពុទ្ធនាគហ្នឹងមានពលឺចាំងភ្លុកភ្លេចគ្រាន់តែពលឺនាគហ្នឹងទេវតាក៏នេះដែរក៏មានសទ្ធាដែរហើយនាគហ្នឹងមានញ៉ាំងសទ្ធាឲ្យប្របាទធម្មាសោកហ្នឹងមានសទ្ធាចំពោះព្រះសម្មាសម្ពុទ្ធសមណៈគោដមនៃយើងហ្នឹងដែលធ្វើជាព្រះរូបគំរូដ៏ល្អវិសុទ្ធវិសេសហើយរហូតដល់ព្រះអង្គធ្វើស្តុប84000កន្លែងដើម្បីតម្កល់ព្រះបរមសារីរិកធាតុនៅទូទាំងចក្រភពរបស់ប្រទេសឥណ្ឌានឹងឯងហើយកំណើតនាគកំណើតនាគក៏បែងចែកជា4ដែរប៉ុន្តែវាមានមានមានលើសហ្នឹងប៉ុន្តែកំណើតនាគទាំង500ប្រភេទហ្នឹងក៏បែងចែកមកជា4ដែរគេហៅយូនិកគឺបែងចែក4កើតចេញពីពងហ្នឹងអាត់អាត់ដជាអាត់ដជាហ្នឹងកើតចេញពីពងពងដូចពុះដូចអីយើងណាជលពុជ្ជៈជលពុជ្ជៈនាគកើតចេញពីគរកើតមកកូនភ្លាមហ្មងវាភ្លាមហ្មងសង្សេតដៈអូសង្សេតជៈកើតចេញពីញាស់កើតចេញពីញាស់អញ្ចឹងគឺញាស់មកហ្មងឧបដឹកឧបតិកៈអានឹងកើតដោយឯងឯងកើតដោយរត់ពួកមានបុណ្យណា ពួកហ្នឹងខ្លាំងជាងគេពួកឧបឧបតកៈហ្នឹងឧបបតកៈហ្នឹងឧបដកហ្នឹងខ្មែរយើងហៅថាឧបដកឧបដកហ្នឹងកើតឡើងដោយឯងឯងគឺពួកហ្នឹងមានរត់ខ្លាំងសំបីប្រអន់ទ្រាធរាជអីក៏ពេលខ្លះក៏ខ្លាចពួកហ្នឹងដែរនាគនឹងមានរត់ខ្លាំងមែនទែនហើយច្រើនទៅកើតមានបុណ្យច្រើននឹងមានរត់ខ្លាំងនេះបាទខ្ញុំចង់និយាយពីនេះគឺមានតែប៉ុណ្ណឹង។